សួស្តីបងប្អូនពុកម៉ែជនរួមជាតិទាំងអស់ស្វាគមន៍មកកាន់ឆាណែលចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដឹងអំពីប្រទេសទាំង12ដែលមានវ័យចំណាស់ជាងគេបំផុតនៅលើពិភពលោកប៉ុន្តែមុននឹងបងប្អូនទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ ចំណេះដឹងពីប្រវត្តិសាស្ត្រនៃពិភពលោកសម័យបុរាណអាចប្រាប់ឲ្យយើងដឹងពីប្រទេសដែលមានអរិយធម៌វ័យចំណាស់បំផុតក្នុងពិភពលោកជាការពិតណាស់នៅក្នុងសម័យបុរាណមានអរិយធម៌ជាច្រើនដែលចាប់កំណើតឡើងប៉ុន្តែមួយចំនួនក៏បានរលត់ផុតទៅវិញខណៈដែលមួយចំនួនទៀតនៅបន្តរស់រានរហូតមកដល់ពេលបច្ចុប្បន្ននេះហើយបានក្លាយជាប្រទេសដែលមានអរិយធម៌ចំណាស់បំផុតក្នុងលោកនិងចែករំលែកទៅដល់កូនចៅជំនាន់ក្រោយរបស់ពួកគេ ប្រទេសទាំង12នេះត្រូវបានគេចាត់ចូលថាគឺជាប្រទេសដែលមានវ័យចំណាស់បំផុតហើយនៅតែបន្តមានវត្តមាននៅលើពិភពលោករហូតមកដល់ពេលសព្វថ្ងៃនេះចង់ដឹងថាតើប្រទេសទាំង12នោះជាប្រទេសណាខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី12ប្រទេសបារាំងត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេបំផុតទី12ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោក ប្រទេសនេះត្រូវបានបង្កើតឡើងដំបូងដោយស្ដេចម្នាក់ឈ្មោះថាក្លូវីសទី1នៅក្នុងឆ្នាំ 466 នៃគ្រិស្តសករាជសព្ថថ្ងៃគេសង្កេតឃើញថាប្រទេសបារាំងនៅតែមានវត្តមាននៅលើពិភពលោកហើយបានបន្សល់ទុកនូវអរិយធម៌ក៏ដូចជាវប្បធម៌ជាច្រើនកាលពីអតីតកាលសម្រាប់កូនចៅជំនាន់ក្រោយរបស់ពួកគេហើយសព្ថថ្ងៃបារាំងក៏ជាប្រទេសដ៏អភិវឌ្ឍន៍និងជឿនលឿនមួយនៅក្នុងទ្វីបអឺរ៉ុបទៀតផង ទី11ប្រទេសសានម៉ារីណូត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី11ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកដែលប្រទេសនេះមានដើមកំណើតនិងបង្កើតឡើងដំបូងគេបំផុតដោយស្ដេចឈ្មោះថាសេនម៉ារីណឹសដែលមានទីតាំងលំនៅដើម្បីកិច្ចផុតពីការកាត់ទោសនៅក្នុងឆ្នាំ301នៃគ្រិស្តសករាជ កាលពីចំនួននោះសេនម៉ារីណូគឺជាជនអូក្រិតម្នាក់ដែលបានតិចខ្លួនហើយបានចាប់ផ្ដើមបង្កើតចក្រភពឆាផែលនិងមុនណាស្ទើរីដំបូងគេបង្អស់នៅឆ្នាំ301ហើយបន្ទាប់មកទៀតអាណាចក្រមួយនេះក៏បានធំរីករូតលាស់ឡើងតែសព្វថ្ងៃសានម៉ារីណូបានត្រឹមតែជាប្រទេសតូចមួយនៅក្នុងទ្វីបអឺរ៉ុបដោយសារតែការបាត់បង់ទឹកដីពីការចាញ់សង្គ្រាមពីពួកសត្រូវទី10ប្រទេសកម្ពុជា កម្ពុជាត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី10 ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាដែលបានចារដំបូងគេបំផុតគឺនៅក្នុងសម័យហ្វូណនឬយើងស្គាល់ថាជាសម័យនគរភ្នំដែលបានបង្កើតឡើងដំបូងគេនៅក្នុងឆ្នាំ 50 នៃគ្រិស្តសករាជហើយបានបញ្ចប់នៅក្នុងឆ្នាំ565នៃគ្រិស្តសករាជនិងបានបន្តជាមួយនឹងសម័យផ្សេងៗទៀតដូចជាសម័យចេនឡាសម័យអង្គរនិងបន្តរហូតមកដល់ពេលបច្ចុប្បន្នដែលមានឈ្មោះថាព្រះរាជាណាចក្រកម្ពុជាយើងសូមបញ្ជាក់ថាប្រវត្តិសាស្ត្ររបស់សម័យហ្វូណនគឺយោងទៅតាមព្រះបាទហ៊ុនទៀនដែលមកធ្វើសង្គ្រាមជាមួយនឹងព្រះនាងលីវយី ហើយទីបំផុតពួកគេបានរៀបការនឹងគ្នាដែលបានបង្កើតចក្រភពហ្វូណននៅក្នុងសម័យនោះស្ថិតក្នុងតំបន់ដីសណ្ដទន្លេមេគង្គដែលជាអតីតទីតាំងកម្ពុជាក្រោមហើយជាភាគខាងត្បូងរបស់ប្រទេសវៀតណាមសព្វថ្ងៃទី9ប្រទេសព័រទុយហ្គាល់ព័រទុយហ្គាល់ត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី9ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកដោយប្រទេសនេះអាចរក្សាអត្តសញ្ញាណរបស់ខ្លួនបានជាយូរ ហើយមានដើមកំណើតដំបូងគេបំផុតនៅក្នុងឆ្នាំ265មុនគ្រិស្តសករាជដើមកំណើតរបស់ប្រទេសព័រទុយហ្គាល់ដំបូងគឺចាប់ផ្ដើមនៅពេលដែលប្រទេសរ៉ូម៉ាំងបានមកធ្វើការគ្រប់គ្រងប្រទេសនោះហើយបង្កើតបានជាចក្រភពមួយដែលមានឈ្មោះថាអ៊ីបឺរៀនផេនីនស៊ូឡាដែលជាដើមកំណើតដ៏ចំណាស់របស់ប្រទេសព័រទុយហ្គាល់កាលពីពេលមុនសព្វថ្ងៃយើងសង្កេតឃើញថាព័រទុយហ្គាល់ជាប្រទេសដ៏តូចមួយនៅក្នុងទ្វីបអឺរ៉ុបប៉ុន្តែប្រទ
ប្រទេសដែលស្ថិតនៅក្នុងតំបន់អឺរ៉ុបខាងកើតមួយនេះសព្វថ្ងៃក៏ជាប្រទេសដ៏អភិវឌ្ឍមួយនៅក្នុងទ្វីបអឺរ៉ុប
ប៉ុន្តែប៉ុណ្ណោះប្រទេសប៊ុលហ្គារីមានអរិយធម៌ក៏ដូចជាវប្បធម៌ជាច្រើនកាលពីអតីតកាលដែលបានបន្សល់ទុកនៅក្នុងទីក្រុងរបស់ពួកគេសព្វថ្ងៃទី7ប្រទេសជប៉ុនជប៉ុនត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី7ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកដែលប្រទេសនេះត្រូវបានបង្កើតឡើងដំបូងដោយស្ដេចមួយអង្គដែលមានឈ្មោះថាជីមូនៅក្នុងឆ្នាំ660មុនគ្រិស្តសករាជបើយើងធ្វើដំណើរទៅកាន់ប្រទេសជប៉ុនយើងតែងតែឃើញប្រទេសជប៉ុនមានអរិយធម៌ដ៏ចំណាស់មួយនឹងបានបន្សល់ទុកនៅក្នុងទីក្រុងតូក្យូក៏ដូចជាទីក្រុងក្យូតូដែលជាទីក្រុងដ៏ចំណាស់មួយរបស់ប្រទេសនេះអ្វីដែលពិសេសនោះជប៉ុនមិនមែនជាប្រទេសដែលមានអរិយធម៌ដ៏ចំណាស់ប៉ុណ្ណោះទេប៉ុន្តែសព្វថ្ងៃជប៉ុនជាប្រទេសដ៏ជឿនលឿនមួយផ្នែកបច្ចេកវិទ្យាដែលបានបង្កើតបច្ចេកវិទ្យាថ្មីៗទៅកាន់ពិភពលោកទៀតផងទី6ប្រទេសអ៊ីរ៉ង់អ៊ីរ៉ង់ត្រូវបានគេស្គាល់ថាជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី6ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកដោយប្រទេសនេះបានចាប់ផ្ដើមដំបូងជាមួយនឹងកុលសម្ព័ន្ធក្នុងស្រុកដែលមានឈ្មោះថាមែនដេសហើយបានក្លាយជាកំណើតនៃអាណាចក្រភើសៀនដ៏ធំនៅក្នុងឆ្នាំ625នរណាក៏បានដឹងដែរថាអ៊ីរ៉ង់ជាប្រទេសអាណាចក្រនៅក្នុងតំបន់អារ៉ាប់មួយដែលមានវ័យចំណាស់ជាមួយនឹងផ្លូវសូត្រដ៏ល្បីល្បាញកាលពីសម័យនោះហើយពួកគេសុទ្ធសឹងតែមានអរិយធម៌របស់ពួកគេដែលបានបន្សល់ទុកជាមួយនឹងប្រទេសអារ៉ាប់យ៉ាងមូលនៅក្នុងពិភពលោកសព្វថ្ងៃទី5ប្រទេសចិនចិនត្រូវបានគេស្គាល់ថាជាប្រទេសដែលមានវ័យចំណាស់ទី5នៅលើពិភពលោកដែលបានចាប់ផ្ដើមកំណើតដំបូងបំផុតនៅក្នុងឆ្នាំ2100មុនគ្រិស្តសករាជគេជឿថារាជវង្សសៀគឺជារាជវង្សដំបូងបំផុតនៅក្នុងប្រទេសចិនដែលបានបង្កើតប្រទេសនេះរហូតមកដល់សព្វថ្ងៃទោះបីជាយើងបានសង្កេតឃើញថារាជវង្សរបស់ប្រទេសចិនមានដំណរតមកជាច្រើនជាមួយនឹងការប្រយុទ្ធក្នុងរឿងនគរ3ក៏រាជវង្សសៀគឺជារាជវង្សមួយដែលបានចារនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសចិនថាជាដើមកំណើតដំបូងគេរបស់ប្រទេសនេះហើយបានរក្សានៅអរិយធម៌ក៏ដូចជាវប្បធម៌និងក្លាយជាប្រទេសដ៏ធំមួយនិងមានអំណាចខ្លាំងក្លានៅលើពិភពលោកក្នុងពេលសព្វថ្ងៃនេះទី4ប្រទេសអេត្យូពីអេត្យូពីត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយនៅក្នុងទ្វីបអាហ្វ្រិកសព្វថ្ងៃដែលជាប្រទេសមានវ័យចំណាស់ជាងគេទី4ហើយបានចាប់កំណើតដំបូងគេតាំងពីឆ្នាំ2500មុនគ្រិស្តសករាជមកម្ល៉េះយោងទៅតាមអត្ថបទដែលជាភាសាអេស៊ីបបុរាណបានបង្ហាញថាប្រទេសអេត្យូពីគឺជាប្រទេសដែលជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសអេស៊ីបកាលពីសម័យនោះដូច្នោះហើយទើបបានបង្ហាញថាអេត្យូពីគឺជាប្រទេសដ៏ចំណាស់មួយនៅក្នុងទ្វីបអាហ្វ្រិកក៏ដូចជាប្រទេសដ៏ចំណាស់មួយនៅលើពិភពលោកផងដែរទី3ប្រទេសឥណ្ឌាឥណ្ឌាគឺជាប្រទេសមួយដែលត្រូវបានគេស្គាល់ថាមានវ័យចំណាស់ជាងគេទី3ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកប្រទេសនេះចាប់ផ្ដើមដំបូងនៅក្នុងតំបន់ជ្រលងអ៊ីនដឹសហើយបានពង្រីកខ្លួនមកដល់សព្វថ្ងៃដែលមានអាយុកាលប្រមាណជា3000ឆ្នាំមុនគ្រិស្តសករាជនៅក្នុងពេលបង្កើតសម្រាប់យើងធ្វើដំណើរទៅក្នុងប្រទេសឥណ្ឌាយើងប្រកាសជាបានមើលឃើញនៅទីតាំងក៏ដូចជាប្រាសាទចំណាស់មួយចំនួនដែលបានបង្ហាញពីអរិយធម៌ក៏ដូចជាវប្បធម៌ជាច្រើនរបស់ប្រទេសនេះហើយសព្វថ្ងៃប្រទេសឥណ្ឌាក៏មានប្រាសាទចំណាស់ជាច្រើនដែលបានបង្ហាញទៅកាន់ពិភពលោកជាមួយនឹងអរិយធម៌របស់ពួកគេផងដែរទី2ប្រទេសអេស៊ីបអេស៊ីបត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេទី2ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកស្ដេចមែនដេសគឺជាស្ដេចមួយអង្គដែលបានចាប់ផ្ដើមកសាងប្រទេសអេស៊ីបមុនដំបូងគេបំផុតនិងបានចាប់ផ្ដើមរជ្ជកាលផារ៉ាអុងដែលគ្រប់គ្រងប្រទេសជាង3000ឆ្នាំវត្ថុបុរាណជាច្រើនក៏ដូចជាប្រាសាទបុរាណជាច្រើនផ្សេងទៀតដែលបានបន្សល់ទុកនៅក្នុងប្រទេសអេស៊ីបសព្វថ្ងៃគឺមានភាពល្បីល្បាញក៏ដូចជាការភ្ញាក់ផ្អើលពីជនបរទេសទាំងមូលដែលបានបង្ហាញនូវភាពចំណាស់ក៏ដូចជាអរិយធម៌កាលពីជំនាន់នោះរបស់ប្រទេសអេស៊ីបទី1ប្រទេសក្រិចត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលមានវ័យចំណាស់ជាងគេបំផុតនៅលើពិភពលោកដោយប្រទេសនេះមានដើមកំណើតតាំងពីប្រមាណ7000ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះជាមួយនឹងរាជវង្សដែលមានឈ្មោះថា Neolithic Greece សម័យ Neolithic គឺជាសម័យដ៏ចំណាស់បំផុតរបស់ពិភពលោកនិងប្រទេសក្រិកកាលពីជំនាន់មុនដោយបានគ្រប់គ្រងទ្វីបអឺរ៉ុបតាំងពីប្រមាណ7000ឆ្នាំមុនហើយពួកគេបានអភិវឌ្ឍនិងចែករំលែកវប្បធម៌ជាច្រើនទៅក្នុងប្រទេសនៅក្នុងតំបន់អឺរ៉ុបហើយសព្វថ្ងៃគឺបានក្លាយខ្លួនទៅជាប្រទេសក្រិកដែលជាប្រទេសនៅក្នុងទ្វីបអឺរ៉ុប